អូច្រើនណាស់បងប្អូនអើយឥឡូវឃើញថាធំធំលឿនធំមែនតើបាទអឺនេះវិធីសាស្ត្រក្នុងការចិញ្ចឹមកែបដោយប្រើតង់បាទគ្មានអាងទេបងប្អូនយើងប្រើតង់ប្រើតង់ហើយដាក់ទឹកវាទៅហើយអាសាដូរទឹកវាបន្តិចហើយក្នុងការចិញ្ចឹមកែបនេះដែរទឹកមិនអោយអឺច្រើនពេកឯងបងប្អូនដាក់មកល្មមធ្វើម៉េចកុំឲ្យលិចក្បាលវាបងប្អូនបាទប៉ុណ្ណឹងគឺល្អហើយបងប្អូនបាទបានប៉ុណ្ណឹងគឺល្អមែនតើហើយខាងនោះយើងដាក់កផ្លោកអីចឹងទៅបាទឲ្យវានៅក្នុងហ្នឹងបើមានសូឡាយើងដាក់សូឡាចោលទៅជិះវៀងអត់មានចំណីគឺវាស៊ីសូឡាហ្នឹងហើយកផ្លោកហ្នឹងក៏វាស៊ីដែរវាស៊ីស្លឹកវាតិចតិចចឹងទៅអញ្ចឹងមានសូវហានិភ័យអីម៉ាទេព្រោះអីយើងចិញ្ចឹមលក្ខណៈគ្រួសារណាអញ្ចឹងយើងមិនប្រើចំណីក៏បានដែរប៉ុន្តែពេលយប់យើងត្រូវតែដាក់ភ្លើងឲ្យវាដើម្បីឲ្យវាមានសត្វល្អិតវាសត្វល្អិតហ្នឹងវាមករោមភ្លើងហ្នឹងហើយទៅវាឈូសឈូសនឹងក្រោមហ្នឹងយើងអាចអឺឲ្យវាស៊ីបានហើយបងប្អូនបាទនោះនៅមានខាងលើទៀតបងប្អូនហើយនេះគឺខ្ញុំចិញ្ចឹមនេះ5ម៉ែត្រ4ជ្រុងបងប្អូនហើយកង្កែបនេះឥឡូវវាធំហើយច្រើនដែរគឺល្បាក់ជា1000ជាងបងប្អូននេះ5ម៉ែត្រ4ជ្រុងតែវារៀងលើសបន្តិចដែរវាអាច5ម៉ែត្រជាងហើយដែរតែយើងស្មានថាវា5ម៉ែត្រ4ជ្រុងទៅចាស់បាទនៅខាងនោះទៀតមានច្រើនណាស់បងប្អូនបាទនេះយើងធ្វើទួលវាបាទយើងដាក់ឈើមានថ្មដាក់ថ្មទៅព្រោះអីកែបភាកច្រើនវាអត់ចង់នៅទឹកទេវាគ្រាន់តែត្រាំទឹកមួយផ្លែផ្លែទេតែវានៅលើគោកបងប្អូននេះយើងមានអាធ្វើកន្លែងសម្រាប់ឲ្យវានៅអញ្ចឹងណាបើមានថ្មទៅយើងដាក់ជាប់ជាប់គ្នាហ្នឹងប្រៀបដូចជារុនមួយដែរអញ្ចឹងវាអាចនៅនឹងថ្មគៀនគៀនថ្មនឹងដែរបាទមានច្រើនណាបងប្អូនមានខាងនេះទៀតបាទនេះបាទអញ្ចឹងវាលោតផ្លាប់ផ្លាប់អញ្ចឹងវារកអីស៊ីបងប្អូនហើយអត់ទាន់បានដាក់សូឡាឲ្យស៊ីទេបាទល្អបងប្អូនចិញ្ចឹមលក្ខណៈគ្រួសារបងប្អូនណាបាទអញ្ចឹងសូមបងប្អូនជួយ share វីដេអូនេះផងបាទគឺវីដេអូវិធីចិញ្ចឹមកង្កែបលក្ខណៈគ្រួសារណាបាទ